បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់និងចំណេះដឹងផ្សេងផ្សេងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាគួរឲ្យសរសើរខ្លាំងណាស្នេហ៍មិនប្រកាន់វណ្ណៈខាងប្រុសអ្នករត់តុកតាមរោងការរីឯខាងស្រីគឺជាអ្នកលាងចានតាមរោងការពិតជាកំសត់តិចហើយបកគូស្នេហ៍មួយគូបានធ្វើឲ្យបងប្អូននៅក្នុងបណ្ដាញសង្គម Facebook មានការអាណិតអាសូរនិងជូនពរដល់ពួកគេផងដែរដោយសារគូស្នេហ៍មួយគូនេះខាងប្រុសគឺជាអ្នករត់តុកតាមរោងការរីឯខាងស្រីគឺជាអ្នកលាងចានបានស្រឡាញ់គ្នានិងបានរៀបចំពិធីភ្ជាប់ពាក្យក្រុមទស្សនវិបអញ្ជើញចូលរួមពីសំណាក់ចាស់ទុំទាំងសងខាងនៅក្នុងនោះផងដែរបើយោងតាមករណី Facebook មួយដែលមានឈ្មោះថាតូឡាមង្គលបានបង្ហោះទស្សនវិបនៅក្នុងពិធីនេះនឹងបានភ្ជាប់ពាក្យជាមួយនឹងពេជ្រពាក្យពេជ្រមួយឃ្លាឲ្យដឹងថាជីវិតមានឬក្រឲ្យតែចេះយល់ចិត្តគ្នាក្តីស្រឡាញ់ពីអ្នករត់តុកដល់ក្មេងស្រីអ្នកលាងចានតាមរោងការពិតជាកំសត់តិចហើយថ្ងៃនេះបងជាអ្នកគ្រប់គ្រងនៅតូឡាមង្គលចុងភៅមង្គលទាំងពីរបានភ្ជាប់ពាក្យជាមួយគ្នាហើយសូមជូនពរឲ្យប្អូនទាំងពីរមានសុភមង្គលនិងចេះស្រឡាញ់គ្នាផងដែរបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Subscribe និង Like ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា